ព្រៃមាក់ប្រាំងសាមៅសេមួនដោះវាពេញនៅជុំវិញស្រះមានផ្លូវនិងវិចិត្រដែលអាចបើកបរ។រថយន្តបានអ្នកស្រួលនិងមានព្រះរាជដំណាក់ភោជនីយដ្ឋានតូចៗសម្រាប់ទទួលភ្ញៀវនៅក្នុងស្រះមានមច្ឆាជាតិតូចធំគ្រប់ប្រភេទហិតហែទាំងវងអ្នកដំណើរណាដែលបានទៅដល់ខេត្តរតនគិរីគេពុំដែលភ្លេចទៅលំហែឬទស្សនាស្រះយក្សឡោមឡើយព្រោះកន្លែងនោះជារមណីយដ្ឋានមួយល្អនៅក្នុងភូមិភាគឥសាន។